ដូចជានឹងផង យ៉ាងម៉េចដែរលោកបងតើអូនធ្វើតែខ្សែជូនលោកបងស្រួលខ្លួនដែរទេហាលោកបង ស្រួលគឺស្រួលខ្លាំងណាស់ម៉ាម៉ែវា បើអញ្ចឹងចាំអូនធ្វើជូនលោកបងរាល់ថ្ងៃណាលោកបង ណែអូនបងចង់និយាយថាស្រួលនេះមកពីខ្យល់បក់ត្រូវខ្លួនទេ បងនិយាយលេងតាកញ្ញាប់តាខឹង រៀបសួរលោកដង្ខៅ ជំរាបសួរលោកដង្ខៅ អើហើយអ្នកទាំងអស់គ្នាមកអង្គុយទៀបត្រានេះមានរឿងអីហ៎ ខ្ញុំឮថាលោកដង្ខៅឯងថ្ងៃហ្នឹងចែកមានហ្នឹងណាចឹងមកពួកខ្ញុំនាំគ្នាមកនេះ ចែកមានស្អីលោកបងមិនទៅខ្ញុំមិនដឹងរឿងអញ្ចឹង ពិតមែនណាលោកដង្ខៅខ្ញុំខ្ញុំឮបើពេលលោកដង្ខៅដល់ប្រកាសពេញភូមិពេញស្រុកថាលោកដង្ខៅហ្នឹងចែកមានបានពួកខ្ញុំមកយកមាន ហ្នឹងហើយលោកដង្ខៅ ខៅចិត្តល្អ មែនហើយអ่ะហើយអ្នកទាំងអស់គ្នាសុទ្ធតែជាអ្នកក្រហ៎ អូយក្រសុតមក ក្រហ្នឹងណាលោកដង្ខៅមិនមកហ្នឹងណា មិនអីទេបើអ្នកទាំងអស់គ្នាសុទ្ធតែអ្នកក្រខ្ញុំនឹងចែកមានស្មើស្មើគ្នាមិនឲ្យអ្នកណាម្នាក់លើសនោះទេ អូយ ណែម៉ែវាទៅយកមានមកចែកឲ្យអ្នកក្រទៅ មានស្អីគេចាលោកបង មានធ្ងន់ណាស់លោកដង្ខៅធ្ងន់ទេ ងូនណែអ្នកទាំងអស់គ្នាចាំបន្តិចពេលដែលប្រពន្ធខ្ញុំមកវិញខ្ញុំនឹងចែកមានជូនអ្នកទាំងអស់គ្នាឲ្យមានទាំងអស់គ្នា អរគុណណាស់លោកដង្ខៅអរមិនចាពួកយើងលេងយើងលេងក្រហើយ ណែអ្នកទាំងអស់គ្នាណែមានមកហើយណា កុំកុំនឹងមិនមែនមានតែលោកដង្ខៅចែកហ្នឹងមិនមែនទ្រព្យសម្បត្តិទេយោ ណែបើយើងថាចែកទ្រព្យសម្បត្តិគឺយើងចែកទ្រព្យសម្បត្តិឲ្យហើយតែនេះយើងប្រាប់ថាចែកមានតា អូយបើមានអញ្ចឹងដែរខ្ញុំយកទេលោកដង្ខៅអើយចាស់មានចាស់ខ្ញុំដាំគ្រប់តែគ្នាហ្នឹងច្រើនជាងលោកដង្ខៅទៀតហ៎យកទេ ចង្រៃយកខាតពេលអស់អាលីងខំមកយកធ្វើមានយកអីនេះឲ្យចែកផ្លែមានធម្មតាហ្នឹង ខាត់ពេលអស់លីង ខាតពេលអស់ហើយនេះខាតពេលអស់អាលីងតោះទៅវិញ ណៅតណៅ ហេ កុំរិះ ណែ ដង្ខៅស្អីចង់ ហីពួកនេះស្ដាប់ច្រឡំខ្លួនឯងមកបន្ទោសយើងអ่ะបើគេមិនយកយើងទុកហូបខ្លួនឯង ដូចជានឹងផង